យោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងបរិស្ថានស្តីពីគុណភាពខ្យល់នៅរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តនានានៅក្នុងសប្តាហ៍នេះមិនបានបង្ហាញថាតំបន់ណាមួយមានគុណភាពខ្យល់បំពុលខ្លាំងឬអាសន្នចំពោះសុខភាពនោះទេមានតែគុណភាពខ្យល់មធ្យមល្អនិងល្អណាស់ចំពោះទីតាំងដែលមានគុណភាពខ្យល់មធ្យមឬសម្គាល់ជាពណ៌លឿងនោះមាននៅខេត្តពោធិ៍សាត់ព្រះវិហារនិងខេត្តសៀមរាបតំបន់ដែលមានគុណភាពខ្យល់មធ្យមនេះសម្រាប់មនុស្សទូទៅអាចធ្វើការងារក្រៅផ្ទះបានជាធម្មតាប៉ុន្តែសម្រាប់អ្នកដែលមានសុខភាពទន់ខ្សោយដូចជាក្អកពិបាកដកដង្ហើមនិងរលាកភ្នែកសូមកាត់បន្ថយការចេញក្រៅផ្ទះដើម្បីការពារសុខភាពដែលចំពោះរាជធានីភ្នំពេញនិងខេត្តដទៃទៀតក្រៅពីខេត្តទាំង3ខាងលើក្រសួងបរិស្ថានបានបញ្ជាក់ថាគុណភាពខ្យល់ស្ថិតក្នុងកម្រិតល្អនិងល្អណាស់ដែលមាននិមិត្តសញ្ញាពណ៌បៃតងនិងពណ៌ខៀវក៏ប៉ុន្តែបើទោះបីជាគុណភាពខ្យល់ល្អដែលអាចធ្វើសកម្មភាពទៅខាងក្រៅនិងធ្វើដំណើរដូចធម្មតាបានក្រសួងបរិស្ថានក៏បានណែនាំចំពោះបុគ្គលដែលមានប្រតិកម្មអាឡែស៊ីតិចតួចគួរតែកាត់បន្ថយពេលវេលាចេញក្រៅគួរជម្រាបថាតាមការដឹងពីក្រសួងបរិស្ថានជារៀងរាល់ឆ្នាំនៅពេលចាប់ផ្ដើមឈានចូលដល់រដូវប្រាំងជាពិសេសក្នុងអំឡុងខែធ្នូដល់ខែមេសានិងយោងតាមលទ្ធផលនៃការអង្កេតតាមដានគុណភាពខ្យល់ដែលក្រសួងបរិស្ថានបានដំឡើងនៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តទាំងអស់បានបង្ហាញថាស្ថានភាពគុណភាពខ្យល់មានការធ្លាក់ចុះគួរឲ្យព្រួយបារម្ភជាពិសេសកំណើនកំហាប់ភីអឥតនិចលអណ្ដែតក្នុងខ្យល់ PM10 និង PM2.5 មានកម្រិតលើស្តង់ដារកំណត់ដែលអាចជាហានិភ័យបង្កការប៉ះពាល់សុខភាពប្រជាពលរដ្ឋនិងបរិស្ថានក្រសួងបរិស្ថានបានបញ្ជាក់ថាប្រភពនិងសកម្មភាពសំខាន់ៗដែលជាហេតុបង្កឲ្យមានការបំពុលខ្យល់នេះមានជាអាចការបញ្ចេញផ្សែងពីរោងចក្រឧស្សាហកម្មពីយានយន្តប្រើប្រាស់ម៉ាស៊ូតពីចំហាយអន្តរជាតិផ្សេងៗពិសេសបញ្ហាភ្លើងឆេះព្រៃការដុតវាលស្មៅការដុតសំណល់កសិកម្មការដុតរៀនព្រៃការដុតគល់ជញ្ជ្រាំងការដុតសំណល់រឹងសម្រាប់នៅទីចំហនិងទីលានចាក់សំណល់រួមទាំងការហុយធូលីពីការដ្ឋានសំណង់ជាដើមពីខ្ញុំអឿនភារ៉ាភីអិនភ្នំពេញ។